ជម្រាបសួរពុកម៉ែបងប្អូនប្រិមិត្តទាំងអស់ជាទីរាប់អានបងប្អូនប្រិមិត្តទាំងអស់គ្នាមកតាមដានព្រឹត្តិការណ៍អន្តរជាតិវិញម្ដងតាក់ទងជាមួយនឹងគ្រោះធម្មជាតិនៅប្រទេសកូរ៉េខាងត្បូងវិញម្ដងតាក់ទងជាមួយនឹងភូទីហ្វុងម៉ាតាំងបានផ្ដាច់ជីវិតមនុស្ស6នាក់នៅប្រទេសកូរ៉េខាងត្បូងខណៈដែលមួយចំនួនទៀតកំពុងតែបាត់ខ្លួនចំណែកព័ត៌មាននេះផងដែរខ្ញុំបានដកស្រង់ចេញពីគេហទំព័រ Fresh News បងប្អូនប្រិមិត្តអស់គ្នាមកតាមដានព័ត៌មានបិទនេះជាមួយនឹងខ្ញុំបាទភូទីហ្វុងឈ្មោះថាម៉ាតាំងបានបង្កឲ្យមានភ្លៀងធ្លាក់ជាខ្លាំងនៅប្រទេសកូរ៉េខាងត្បូងដែលជាលទ្ធផលបានបណ្ដាលឲ្យមានមនុស្ស6នាក់បានបាត់បង់ជីវិតនិងមួយចំនួនទៀតបានបាត់ខ្លួននេះបើតាមការដកស្រង់ការផ្សាយព័ត៌មានមួយឈ្មោះថាយុនហាប់នារសៀលថ្ងៃប្រហោះទី3ខែតុលាឆ្នាំ2019នេះយោងទៅតាមទីភ្នាក់ងារជាតិគ្រប់គ្រងគ្រោះមហន្តរាយរបស់ប្រទេសកូរ៉េខាងត្បូងភាគច្រើននៃអ្នកដែលស្លាប់គឺជាមនុស្សចាស់ចាស់ដែលត្រូវកប់ក្រោមកាគីដួលរលំដោយសារតែបំណាក់ដីព្រមទាំងត្រូវទឹកជន់ហូរនាំយកទៅជាមួយក្រៅពីមនុស្សបានបាត់បង់ជីវិតនោះនៅមានអ្នករងរបួសយ៉ាងតិច6នាក់និងអ្នកបាត់ខ្លួនមួយចំនួនទៀតខណៈដែលចរាចរណ៍និងបណ្ដាញផ្គត់ផ្គង់អគ្គិសនីត្រូវបានរាំងស្ទះនៅតាមតំបន់ជាច្រើនជាមួយគ្នានេះដែរផ្លូវថ្នល់ផ្ទះសំបែងក៏ដូចជាផ្ទៃដីកសិកម្មក៏បានរងការបំផ្លិចបំផ្លាញនិងជន់លិចថែមទៀតផងគួរជម្រាបដែរថាយ៉ាងណាមិញគណៈពេលនេះភូទីហ្វុងម៉ាតាំងបានបោកបក់ផុតចាញ់ពីឧបទ្វីបកូរ៉េហើយប៉ុន្តែភ្លៀងនៅតែបន្តធ្លាក់ដដាលហើយស្របពេលដែលជើងហោះហើរបានបន្តធ្វើប្រតិបត្តិការជាធម្មតាវិញកប៉ាល់និងទូកនេសាទនៅមិនទាន់អាចអនុញ្ញាតឲ្យចេញដំណើរទៅកាន់សមុទ្រនោះទេពលមានតាក់ទងជាមួយនឹងគ្រោះធម្មជាតិនៅប្រទេសកូរ៉េខាងត្បូងនាខណៈពេលនេះឈានដល់ទីបញ្ចប់ហើយសូមអរគុណប្រិមិត្តអស់គ្នាដែលតាមដានពលមាននេះតាំងពីដើមរហូតដល់ចប់ខណៈពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា